ព្រឹកថ្ងៃអាទិត្យ2រួចខែមិញឆ្នាំអសាញ់សប្តាហ៍ស័កពុទ្ធសករាជ2569តម្រូវត្រូវនឹងថ្ងៃទី7ខែធ្នូគ្រិស្តសករាជ2569គ្រិស្តសករាជ2025ជាស្រីហើយនេះជាសកម្មភាពវត្តសាមគ្គីរតនារាមហៅវត្តដង្កក្រមាងស្ថិតនៅឃុំ7 5ដើមស្រុកបវេលខេត្តបាត់ដំបងដែលឃើញឡានស៊ីម៉ង់ត្រៀមចាក់នៅសាបាតសាលាពុទ្ធិកបឋមសិក្សាវត្តដង្កក្រមាងសាលានេះដែលមានទំហំជាអក្សរ L ប្រភេទជាអក្សរ L ហើយកម្ពស់មាន4ជាន់ឥឡូវទៅតែបានចាក់បាតខាងក្រោមនេះនៅឡើយតែបដិសសរឃើញថានេះពុទ្ធបរិស័ទញាតិញោមចំណុះជើងវត្តបានសស័កស្រាំជួយសម្រាប់កយស៊ីម៉ង់នេះដូច្នេះកណ្ណាគុណម្ចាស់ញាតិពុទ្ធបរិស័ទបាននឹងឃើញកំពុងទស្សនានេះក៏ត្រេកអរអនុមោទនាជាថ្លាចូលរួមទៅតាមទឹកចិត្តសទ្ធារបស់លោកអ្នកពុទ្ធបរិស័ទរៀងខ្លួនសូមអនុមោទនា។